ចាំបាច់អង្គុយមើលផ្សារ24ម៉ោងធ្វើអីបើអ្នកគ្នារវល់អាចឲ្យ bot trade ឲ្យបាន OK ស្វាគមន៍មកកាន់ community Panda Trader។ សួស្តីអ្នកគ្នាថ្ងៃនេះគឺខ្ញុំនិយាយអំពីអត្ថប្រយោជន៍នៃ robot របស់ខ្ញុំ។ចឹងអត្ថប្រយោជន៍នៃ robot គឺវា trade auto វា trade ឲ្យស្វ័យប្រវត្តិកាត់ SL ឲ្យស្វ័យប្រវត្តិ set BE ដល់ស្វ័យប្រវត្តិ hit TP ដល់ស្វ័យប្រវត្តិអញ្ចឹងអឺរាល់ position មួយមួយគឺវាតែងតែចូលតាម candle មួយមួយដែលខ្ញុំបាន set រូបមន្តនៅក្នុងហ្នឹងហើយអឺ bot របស់ខ្ញុំគឺ target គឺយកមួយថ្ងៃទៅ10ដុល្លារទេអញ្ចឹងអ្នកអ្នកដែលគាត់អត់សូវជ្រួសជ្រើមជាមួយនឹងលុយច្រើនច្រើនដែលចង់បានត្រឹមតែ10ដុល្លារសម្រាប់ចំណាយបាយថ្ងៃព្រឹកល្ងាចអញ្ចឹង OK អាចដាក់ bot ខ្ញុំបានហើយអ្នកគ្នាដែលរវល់ការងារអីអាចដាក់បានអញ្ចឹង bot ហ្នឹងគឺ safe មែនតើអាចចូលមួយថ្ងៃបានរហូតដល់10ដុល្លារក្នុងមួយថ្ងៃហើយដើមគឺ100ដុល្លារដើមអញ្ចឹងដើម100ដុល្លារជាងយក10%នៃលុយដើមអញ្ចឹងបើអ្នកគ្នាដើមធំយើងយកតិចជាងនឹងទៀតភាគរយអាចយកត្រឹម5%ទេបើសិនដើម1000ឬក៏ដើម500អាចយកដល់6ទៅ7% OK អ្នកគ្នាអញ្ចឹង bot របស់ខ្ញុំគឺអត្ថប្រយោជន៍គឺបែបហ្នឹងអញ្ចឹងយើងអាចចូលកាត់ auto run auto គ្រប់ target បិទ auto អញ្ចឹងអត់មានចាំបាច់អង្គុយនឹងបិទទេអញ្ចឹងអ្នកគ្នាអាចទិញយកទៅប្រើបានអញ្ចឹងកុំភ្លេច chat មក page ដើម្បីទទួលបានព័ត៌មានបន្ថែម។ OK, bye bye.